ប្រេងសណៃផ្កាយធម្មជាតិប្រេងសណៃផ្កាយសុខភាពម៉ាក់ for health chim chó đây nè đang mang tâm một tia đó đây nè thì cô ấy sẽ nói chồng tầm rán lên nằm sao đã ngồi ruồi ốc nhưng mà có ốc ôi chân khâu chim chó nè ăn ở đây nãy ôi ở đây gì tiếng môi cho buôn đằng sân này dạ
ងស្នាបងអាចនឹកឃើញមួយទៅកម្មមនុស្សស្រីម្នាក់ដែលនឹងសម្លាប់កាលពី2ឆ្នាំមុនកានិកាត្រូវហើយនេះជាមនុស្សស្រីម្នាក់ដែលយើងស្រឡាញ់មិនគួរពួកនាងបំបញ្ញបាក់យើងទេអត់ទេខ្ញុំអត់មានចេតនាទេគឺវត្តភ័យខ្ញុំទេដល់លែងខ្ញុំវិញទេខ្ញុំសុំបងដល់លែងខ្ញុំទៅផ្ទះវិញណាណាចង់ទៅផ្ទះចាតែយើងមានលក្ខខណ្ឌមួយអនយុគដែលនេះទីសម្រាប់មិត្តភក្តិនាងហ៎សម្រាប់មិត្តភក្តិខ្ញុំខ្ញុំធ្វើអត់បាននេះជួយកាន់នាងសម្រាប់សង្សារយើងមកពួកនាងធ្វើបានតែមែនខ្ញុំតែសម្លាប់តោះដែរយីមិនភ័យខ្ញុំតាយើងមានជំនឿពីរបាននាងមិនទេសម្លាប់មិនភ័យនាងទេនាងត្រូវតែស្លាប់មកយី